សួស្តីអតិថិជនទាំងអស់គ្នាខ្ញុំជីជីឥឡូវខ្ញុំកំពុងនៅ Glow Cake ភ្នំពេញតើយើងមកមើលទាំងអស់គ្នាថានៅខែនេះ Glow Cake ភ្នំពេញមានអ្វីថ្មីសម្រាប់អតិថិជនទាំងអស់គ្នាសួស្តីបង។ សួស្តីបង។ អាចប្រាប់បានទេថាខែនេះបងមានអ្វីថ្មីសម្រាប់អតិថិជនរបស់យើង? ពិតជាមានសម្រាប់ឥឡូវនេះគឺយើងកំពុងតែរៀបចំជាមួយនឹង product ទាក់ទងជាមួយនឹង Father Day យើងមានដូចជា Super Cake Papa ហើយយើងមាន Cookie Box សម្រាប់ Father ហើយយើងក៏មានជាប្រភេទ Cookie Ball សម្រាប់ Papa ដូចគ្នាជាពិសេសគឺយើងនឹងមាន10% off ទៅលើកាដូជាពិសេសទៅលើការដែលគាត់អញ្ជើញមកហាងរបស់យើងយើងនឹងជូនគាត់ហើយជាមួយនឹងការដែល free កាហ្វេនៅថ្ងៃទី18 19 20នេះតែម្ដង។ វ៉ាវអតិថិជនទាំងអស់គ្នាកុំភ្លេចនាំប៉ាប៉ារបស់អ្នកទាំងអស់គ្នាមកញ៉ាំកាហ្វេនៅ Glow Cake អូខ្ញុំឃើញមាន cookie ទៀតបងយេ។ បងឥឡូវនេះយើងកំពុងតែ on trend ខ្លាំងមែនទែនជាមួយនឹង K-pop Demon Hunter ហើយជាមួយនឹង character ទាំងអស់នេះដែលយើងទទួលបានការកម្មង់ជាច្រើនហើយជាពិសេសអូនអូនគាត់មានជាមួយនឹង role model របស់គាត់ចឹងគាត់កម្មង់ជាមួយនឹងខាងយើងហើយទាំងអស់នេះគឺយើងនឹងចេញសម្រាប់ភ្ញៀវរបស់យើងបន្តិចទៀតទេ។ វ៉ាវអ្នកទាំងអស់គ្នាអញ្ចឹងបើសិនជាអ្នកត្រូវការកម្មង់ cookie កុំភ្លេចមក Glow Cake ហើយកុំភ្លេចនាំប៉ាប៉ារបស់អ្នកទាំងអស់គ្នាមកញ៉ាំកាហ្វេនៅ Glow Cake bye bye.